បុគ្គលមានខ្លួនឯងជាសត្រូវហ្នឹងមានខ្លួនឯងជាសត្រូវពេលខ្លះយើងគិតថាយើងមានសត្រូវច្រើនវាគួរឲ្យព្រួយបារម្ភខ្លាចគេមកសម្លាប់ខ្លាចគេមកបៀតបៀនយើងខ្លាចគេមកប្រព្រឹត្តរឿងយ៉ាងនេះយ៉ាងនោះមួយមកលើយើងអញ្ចឹងទៅវាជារឿងការព្រួយបារម្ភហើយព្រះពុទ្ធព្រះអង្គសម្ដែងថាបុគ្គលមានខ្លួនឯងជាសត្រូវអានឹងវាអាក្រក់ជាងមានសត្រូវខាងក្រៅទៀតពីព្រោះសត្រូវខាងក្រៅយើងអាចការពារបានធ្វើរបងឬក៏មានបលិសអីការពារអញ្ចឹងទៅប៉ុន្តែបើសិនជាខ្លួនយើងជាសត្រូវនៅជាមួយនឹងខ្លួនឯងហ្នឹងគឺពិតជាពិបាកការពារហ្នឹងហើយមិនងាយការពារទេមិនងាយរារាំងបានទេសត្រូវជាមួយនឹងខ្លួនឯងហ្នឹងហ្នឹងហើយប៉ុន្តែសត្រូវនឹងខ្លួនឯងហ្នឹងព្រះពុទ្ធព្រះអង្គសម្ដែងថាបុគ្គលល្ងង់ខ្លៅមានខ្លួនឯងជាសត្រូវហ្នឹងហើយពាក្យថាល្ងង់ខ្លៅក្នុងទីនេះគឺសំដៅដល់ចិត្តរបស់យើងដែលមិនចេះការពារនៅភាពស្មុគស្មាញសេចក្តីទុកលំបាកអីផ្សេងផ្សេងហ្នឹងมันអាចការពារបានចេះតែឲ្យអាភាពស្មុគស្មាញភាពទុកលំបាកទាំងអស់ហ្នឹងវាចូលមកនៅជាមួយចិត្តហ្នឹងហើយដែលព្រះអង្គសម្ដែងថាបុគ្គលល្ងង់ខ្លៅមានខ្លួនឯងជាសត្រូវពីព្រោះសត្រូវខាងក្រៅគេអាចមកបៀតបៀនយើងម្ដងមកកាលតែប៉ុន្តែបើចិត្តយើងជាសត្រូវជាមួយនឹងខ្លួនឯងមានន័យថាចិត្តហ្នឹងគឺបៀតបៀនយើងឲ្យទុកលំបាករហូតមកជីវិតហ្នឹងគឺប្រហែលជាមិនបានសេចក្តីសុខឯងអញ្ចឹងសត្រូវដ៏ធំបំផុតគឺខ្លួនយើងហ្នឹងតែកាលណាយើងមិនមានស្មារតីទេគឺថាសត្រូវគឺចិត្តហ្នឹងនឹងបង្កសេចក្តីទុក្ខលំបាកឲ្យយើងហ្នឹងគ្រប់ពេលវេលាទាំងអស់ហ្នឹងហើយអញ្ចឹងស្អីខ្លះទៅជាសត្រូវរបស់ចិត្តហ្នឹងឥឡូវឧទាហរណ៍ថាចិត្តទោសៈខឹងអ្នកដតីអញ្ចឹងទៅចិត្តស្អប់អ្នកដតីចិត្តច្នែអ្នកដតីអីអញ្ចឹងទៅហ្នឹងហើយអាហ្នឹងសត្រូវជាមួយខ្លួនឯងពីព្រោះតើកាលណាចិត្តរបៀបខឹងអ្នកដតីស្អប់អ្នកដតីច្នែអ្នកដតីចង់បៀតបៀនអ្នកដតីចង់សម្លាប់អ្នកដតីឬក៏គិតស្មុកស្មាញគំនិតទាំងអស់ហ្នឹងគឺមានន័យថាកាលណាបើវាកើតឡើងក្នុងចិត្តរបស់យើងគឺវាធ្វើឲ្យយើងនឹងមានសេចក្តីទុក្ខរហូតអត់មានសេចក្តីសុខទេអញ្ចឹងវាដូចជាថាឡកំដៅមួយដែលគេដុតភ្លើងខាងក្នុងខ្លាំងមានន័យថាឡហ្នឹងវាក្តៅងំរហូតអញ្ចឹងតែវាអត់ត្រជាក់ទេយើងដាក់របស់អីទៅក៏វាក្តៅវាឆេះវាខ្លោចដែរអញ្ចឹងសភាពចិត្តរបស់យើងក៏ដូចគ្នាតែកាលណាចិត្តយើងជាសត្រូវជាមួយនឹងខ្លួនឯងមានន័យថាយើងចេះតែព្យាយាមរកអាភាពស្មុគស្មាញភាពទុកលំបាកអីហ្នឹងមកដាក់ក្នុងចិត្តដល់អញ្ចឹងភាពក្តៅហ្នឹងវានៅក្នុងចិត្តដល់អញ្ចឹងអត់សុខទៅកាទេហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងថាសត្រូវដ៏ធំបំផុតសម្រាប់ខ្លួនយើងមិនមែនអ្នកដតីទេគឺខ្លួនយើងហ្នឹងដែលយើងមិនអាចដើម្បីការពារនៅសេចក្តីសុខឲ្យខ្លួនឯងបានហើយចេះតែបង្កទុកលំបាកពីក្នុងហ្នឹងទៅអាហ្នឹងអាគិតព្រួយបារម្ភគិតទុកលំបាកគិតស្មុគស្មាញគិតខឹងគេស្អប់គេអាហ្នឹងជាសត្រូវជាមួយខ្លួនឯងហើយអញ្ចឹងបានព្រះព្រះអង្គទ្រង់ប្រាប់ថាយើងត្រូវតែចម្រើនបញ្ញាឲ្យឃើញពីរឿងរ៉ាវទាំងអស់ហ្នឹងវាជាសេចក្តីទុកវាបង្កទុកលំបាកឲ្យខ្លួនយើងអញ្ចឹងរៀនមានស្មារតីមានន័យថាកាលណាបើចិត្តចំណែនគេត្រូវដឹងថាអូចិត្តឯងហ្នឹងសត្រូវហើយហ្នឹងគុំទៅបៀតវាគុំទៅក្បែរវាមានន័យថាព្យាយាមបញ្ឈប់គំនិតរបៀបហ្នឹងអញ្ចឹងអាហ្នឹងបញ្ឈប់គំនិតរបៀបហ្នឹងហើយរៀនត្រេកអរជាមួយនឹងការមានការបានរបស់អ្នកដតីវិញទៅគ្រាន់តែចិត្តត្រេកអរជាមួយនឹងការមានការបានមានន័យថាចិត្តរបស់យើងល្អវិញហើយនៅពេលហ្នឹងគឺចិត្តយើងជាចិត្តសប្បុរសវិញហើយអញ្ចឹងត្រេកអរមានសេចក្តីសុខហ្នឹងហើយចិត្តមិនខឹងគេចិត្តមេត្តាគេនៅពេលហ្នឹងគឺថាបើទោះបីអ្នកដតីគេដឹងមិនដឹងក៏ដោយតែគ្រាន់តែចិត្តមេត្តាយើងកើតឡើងមានន័យថាសេចក្តីសុខកើតឡើងក្នុងចិត្តយើងបាត់ហើយអញ្ចឹងអាសេចក្តីសុខរបៀបហ្នឹងគឺយើងត្រូវការអញ្ចឹងដើម្បីឲ្យបានសេចក្តីសុខរបៀបហ្នឹងគឺទាល់តែរៀនចម្រើនមេត្តាចិត្តឲ្យបានច្រើនរៀនរាប់អានអ្នកដតីស្រឡាញ់ស្មោះអ្នកដតីនឹងបានច្រើនហើយមិនចំណែនគេរៀនត្រេកអរហើយរៀនលុបបំបាត់នៅភាពស្មុគស្មាញហ្នឹងគឺត្រូវមានស្មារតីស្មារតីហ្នឹងសឹកជាគ្រឿងតុបស្កាត់មានន័យថាការដាក់បើចិត្តហ្នឹងមួម៉ៅក្តៅក្រហាយត្រូវដឹងថាអូចិត្តឯងហ្នឹងជាសត្រូវហើយណាអញ្ចឹងត្រូវសម្អាតវាចែងជំរុះវាចែងអញ្ចឹងទៅអាហ្នឹងគឺថារួមផ្សំមកវិញដោយមានមេត្តាចិត្តមានស្មារតីហើយមានចិត្តត្រេកអរនៅក្នុងសម្បត្តិអ្នកដតីឲ្យបានច្រើនអាហ្នឹងដល់ពេលហ្នឹងគឺមានន័យថាចិត្តរបស់យើងគឺអប់ដោយ
ទឹកកកហើយមានន័យថាស្អំចិត្តនឹងឲ្យតិចហើយអញ្ចឹងតើកាលណាចិត្តយើងតិចហើយអានឹងសេចក្តីសុខកើតមានឡើងក្នុងចិត្តសន្តានរបស់យើងអញ្ចឹងត្រូវកំចាត់សត្រូវខ្លួនឯងនេះគឺចម្រើនបញ្ញាចម្រើនស្មារតីហើយជំរះអាភាពស្មុគស្មាញរបស់ចិត្តនឹងចាញ់បាទអនុមោទនា